បាទ admin សូមគោរពនឹងជម្រាបសួរបាទក៏ដូចជាសួស្តីសារជាថ្មីម្ដងទៀតទៅកាន់ពុកម៉ែបងប្អូនយើងដែលចូលចិត្តបាទមើលនៅក្នុងការឲ្យតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃណាបាទថ្ងៃនេះផងដែរ admin ក៏មានតម្រុយលេខល្អទៀតដែរដើម្បីយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាហើយមុននឹងយើងចូលទៅដល់ការឲ្យតម្រុយថ្ងៃថ្មីយើងទៅផ្ទៀងផ្ទាត់លទ្ធផលថ្ងៃចាស់សិនណាបងប្អូនយើងបាទតែយើងបានចូលនៅក្នុងណាអឺម្សិលមិញយើងអត់សូវបានចូលច្រើនទេបងប្អូនណា admin សូមអធ្យាស្រ័យផងបាទហើយអត់តោះបាទផ្ទៀងផ្ទាត់តែម្ដងទៅបងប្អូនបាទកុំឲ្យបងប្អូនថា admin ផ្ទៀងផ្ទាត់តែពេលអឺចូលបាទពេលអត់ចូលអត់ផ្ទៀងផ្ទាត់បាទថ្ងៃនេះបានចូលតិចក៏ផ្ទៀងផ្ទាត់ឲ្យបងប្អូនយើងបានទស្សនាទាំងអស់គ្នាផងដែរតោះអឺសម្រាប់លទ្ធផលម្សិលមិញបាទបងប្អូនយើងបាទចាំតិចបាទលទ្ធផលម្សិលមិញបាទប៉ុស្អាអឺសម្រាប់លទ្ធផលម្សិលមិញថ្ងៃស្តៅហ្នឹងហើយថ្ងៃសៅរ៍បាទប៉ុស្អានឹងហូនៅជួរទី1ជួរទី2ដដែលបងប្អូនយើងបាទប៉ុស្អាបាទចូលទី1បាទប៉ុស្ហូជួរទី2បាទថ្ងៃសៅរ៍គឺចេញ4ជួរបងប្អូនយើងបាទតោះបាទសម្រាប់បាទពីលេខប៉ុស្អាចេញ22បាទ4 14បាទនិងប៉ុស្ហូពីលេខចេញ55 3លេខចេញបាទ884បាទប៉ុស្ B ពីលេខចេញ96 3លេខចេញ2អឺ15បាទសម្រាប់ប៉ុស្ C ពីលេខចេញ15 3លេខចេញបាទ962បាទសម្រាប់ប៉ុស្ D ពីលេខចេញ95 3លេខចេញបាទ6 21បាទអញ្ចឹងបាទសម្រាប់ប៉ុស្ C ពីលេខចេញបាទអធ្យាស្រ័យបាទអឺសម្រាប់បាទម៉ោងនេះគឺយើងបានចូលបាទនៅនេះបាន2គ្រាប់បងប្អូនយើងណាបាទយើងចូលបាន22បាន1គ្រាប់ណាបាទ admin ថ្ងៃនេះនិយាយខុសៗមកទេបងប្អូនយើងអធ្យាស្រ័យផងបាទសម្រាប់បាទប៉ុស្ A យើងចូលបានអូទេបាទ admin ឲ្យ29បងប្អូនយើងមក20អឺបាទមក22បាទហើយ admin ឲ្យ58បងប្អូនយើងបាទលេងមកបាទ55បាទសម្រាប់ប៉ុស្ A បងប្អូនយើងបាទសេតតែម្ដងអាយ៉ូបាទតោះបាទសម្រាប់ម៉ោងនេះយើងបានចូលប៉ុណ្ណឹងឯងបងប្អូនយើងបាទយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង6ជាមួយ admin ម្ដងបាទម៉ោង6បាទសម្រាប់ប៉ុស្ A ពីលេខចេញ26បាទ09បាទ06និង64បាទ3លេខប៉ុស្ A ចេញ354 649និង773បាទប៉ុស្ B ពីលេខចេញ6គាត់3លេខចេញ2 13បាទសម្រាប់ប៉ុស្ C ពីលេខចេញ13 3លេខចេញ602បាទសម្រាប់ប៉ុស្ D ពីលេខចេញ6 3 3លេខចេញបាទ0អឺ021បងប្អូនយើងបាទហើយលេខដែលយើងបានចូលនៅម៉ោងនេះគឺយើងចូលបាននេះបងប្អូនយើងបាទយើងចូលបាន26យើងចូលបានអូសទេបាទមិនឲ្យ29មក26បាទអ្នកបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់បាទលទ្ធផលគឺជាតម្រុយ admin គឺយើងបានចូលប៉ុណ្ណេះមកយើងណាបាទយើងចូលបាន1ម៉ោងបាទមកវេនមកប៉ុស្បងប្អូនយើងយើងចូលបាននៅប៉ុស្ A ដូចគ្នាផងដែរបាទប៉ុស្ A ទាំងម៉ោង4កន្លះដូចជាម៉ោង6កន្លះហើយហ្នឹងហើយបងប្អូនយើងបាទ admin សូមអធ្យាស្រ័យផងសម្រាប់តម្រុយបាទដោយសារយើងអត់សូវបានចូលច្រើនណា admin សូមអធ្យាស្រ័យផងអឺសម្រាប់តម្រុយថ្ងៃថ្មី admin ក៏បានរៀបចំរួចរាល់ហើយបងប្អូនយើងបាទ admin នឹងដាក់ចែកជូនបងប្អូនយើងតែម្ដងតែ admin សូមចិត្តបងប្អូនយើងម្នាក់មួយបាទមុននឹងចូលមកទស្សនាក្នុងការអឺចែកនៅតម្រុយក៏កុំភ្លេចជួយចុច Subscribe ក៏ដូចជានៅសញ្ញាកណ្ដឹងបាទម្នាក់មួយផងដើម្បីងាយទអឺនឹងទទួលបាននៅការផុសតម្រុយប្រចាំថ្ងៃក៏ដូចជាការផ្សាយផ្ទាល់នៅលទ្ធផលឆ្នោតយួនប្រចាំថ្ងៃនៅលើ Channel ថ្មីរបស់ admin បាទគុណ Channel តូចមែនទែនបងប្អូនយើងបាទកុំភ្លេចជួយចុចឲ្យ admin ម្នាក់មួយផងបាទអត់តបងយើងបានសម្រាប់បាទរុយថ្ងៃថ្មី admin ឲ្យតែម្ដងបាទសម្រាប់ពីលេខបូកប៉ុស្បាទ admin admin ឲ្យបងប្អូនយើងលេខនៅកតុង30ណា admin ឲ្យបងប្អូនយើង39បាទអឺ9បាទ94 07បាទគ្រប់ចុងក្រោយ admin ឲ្យបងប្អូនយើងបាទឲ្យ40បាទ admin ឲ្យបងប្អូនយើង40មកគ្រាប់បាទ admin ឲ្យ40 47ណាបាទ07 47បងប្អូនយើងយកទៅផ្សងសំណាងក៏កុំភ្លេចលេងឡើងចុះក៏ដូចជាគុណត្រឡប់ណា admin តែងតែបញ្ជាក់សម្រាប់លេខបូកពោះបាទលេខ2បាទ2គ្រាប់បាទ admin បាទលេខត្រង់អត់តបាទសម្រាប់លោកលេខខ្ទង់អូសណាបាទខ្ទង់អូស admin ឲ្យបងប្អូនយើងអូសនៅខ្ទង់30បងប្អូនណាបាទលេងនៅខ្ទង់30មកសម្រាប់ថ្ងៃថ្មីហើយមកគ្រាប់ទៀត admin ឲ្យបងយើងបាទលេងនៅខ្ទង់9បាទអូស30ហើយនឹង9បាទលេខធំបាទ admin admin ឲ្យបងប្អូនយើងលេងចំនួន2ខ្ទង់ដដែលណាបាទ admin ឲ្យបងប្អូនយើងបាទបាទ907ណាបាទ907គុណនិងមកគ្រាប់ទៀត admin ឲ្យបងប្អូនយើងបាទ4បាទ473បាទ473បាទគុណដូចគ្នាបងប្អូនយើងបាទកុំភ្លេចគុណបាទសម្រាប់លេខធំបាទយើងភាគរយបាទសម្រាប់បាទលេខហ្នឹងគឺបាទច្រើនមែនទែនបាទសម្រាប់លេខដែល admin បានដាក់ឲ្យណាបាទសម្រាប់ថ្ងៃអាទិត្យបាទហើយបងប្អូនយើងស្រឡាញ់បាទលេខធំយកលេខធំទៅលេខបងប្អូនយើងស្រឡាញ់លេខបូកពីរគ្រាប់យកលេខបាទពីរគ្រាប់ទៅលេខបងប្អូនយើងស្រឡាញ់នៅខ្ទង់អូសក៏យកខ្ទង់អូសទៅលេខបងប្អូនយើងបាទ ហើយមិនជូនពរបងប្អូនហេងហេងមានលៀបមានជ័យបាទសំណាងល្អបានចូលចំចំទាំងអស់គ្នាបាទសម្រាប់តម្រុយនេះផងដែរបាទអញ្ចឹងការឲ្យតម្រុយថ្ងៃថ្មីអត់មានក៏មានតែប៉ុណ្្នឹងទេហើយក៏សង្ឃឹមថាបងប្អូនយើងស្រឡាញ់និងពេញចិត្តបាទហេងហេងបាទសម្រាប់ថ្ងៃថ្មីទាំងអស់គ្នាថ្ងៃអាទិត្យណាបាទហើយអេមិនក៏សូមគោរពនិងជម្រាបលាបងប្អូនយើងតែប៉ុណ្ណេះហើយមកជួបគ្នាក្នុងការធ្វើនៅតម្រុយថ្ងៃស្អែកតទៀតបាទតាមពេលវេលានៅមកដល់ដែលអេមិនសូមអរគុណបាទសូមជូនពរសំណាងល្អដល់គ្នា។